2 4 6 7 8
បូក1គុណនឹង2ស្អ្វីគុណបាន2 4 5ណាបូក1គុណនឹង2ស្អ្វីគុណ4បូក1គុណនឹង2ស្អ្វីគុណ1បូក1បាទ2សេគុណ9ប្រហែលបាទ512 2សេគុណ7 128 2សេគុណ5 32 2សេគុណ4 16បូក2បូក1បាទចឹងយើងបូកចូលនេះមក128 130 137 47 49 49 79 179បូក5 12 11 791បាទយើងបូកចូលគ្នាបាន791បាទនេះគឺជាការបំលែងចំនួនពីគោ2ទៅគោ10បាទកន្លែងនេះគឺកែទេណា5 6 6 6ណាអធិស្ស្រ័យណាច្រឡំ7ចំ691ជាចម្លើយត្រឹមត្រូវបាទ691បាទសាប5 6 6ណាបាទអញ្ចឹងអរគុណច្រើនសម្រាប់ការរៀនជាមួយគ្នា